បាទអនុញ្ញាតគ្រប់នឹងជ្រាបសួរប្រិមិត្តបងប្អូនថ្ងៃនេះគឺខ្ញុំនាំជូននៅ smartphone series ទំនើបមួយម្ដងដែលជា smartphone តម្លៃមតិ grade A នៅក្នុងប្រទេសកម្ពុជារបស់យើងគឺជា LG V50 smartphone មួយម្ដងនេះគឺមានតម្លៃត្រឹមតែ119ដុល្លារតែប៉ុណ្ណោះដូចជាបងប្អូនឃើញនៅលើអេក្រង់ស្រាប់ហើយចំពោះ LG V50 នេះគឺជា smartphone series ទំនើបមួយម្ដងដែលចេញនៅឆ្នាំ2019ហើយមកជាមួយនឹងអេក្រង់របស់វាគឺ 6.4 អ៊ីនចកម្រិតបង្ហាញក៏ដូចជាការទស្សនាវីដេអូនៅលើ LG V50 ដែលវាបង្ហាញបានរហូតដល់កម្រិត18ឯណោះបាទចំណែកកាមេរ៉ារបស់វាគឺមកជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយរបស់វាគឺចំនួន3គ្រាប់ដែលជាកាមេរ៉ាគោលមាន16មេហ្គាផ្សែលអមជាមួយនឹងកាមេរ៉ាមុខរបស់វាគឺមានចំនួន2គ្រាប់វាប្រើប្រាស់ដោយរ៉ាម 6G និងអង្គទុកទិន្នន័យរបស់វាជាប្រភេទអង្គទុកទិន្នន័យធំគឺរហូតដល់120 MHz ក្រៅពីនោះគឺ LG វាប្រើប្រាស់ដោយកម្លាំងថ្មរបស់វាគឺ4000 mAh ម៉ោងដែលបងប្អូនអាចអូសជាប់អេក្រង់បាន3ទៅ4ម៉ោងមិនថាបងប្អូនតេះហ្គេមធំតូចគឺ LG អាចដំណើរបានហើយថ្មប៉ុណ្ណេះគឺបងប្អូនដឹងស្រាប់ហើយគឺមិនចាញ់ smartphone ដទៃទៀតទេជាមួយនឹង LG V50 ហើយបើសិនជាប្រិមិត្តចង់បានប្រិមិត្តធ្វើការ comment នៅក្នុងវីដេអូខាងក្រោមនេះ